បានបង្កប់ទៅកាន់ក្រុមភិគីពាក់ព័ន្ធទាំងអស់ឲ្យបញ្ចុះអង្គហ៊ុនសាជាពិសេសគឺរបបសឹកភូមិឲ្យដោះលែងអ្នកទស្សននយោបាយទាំងអស់នេះឲ្យជាលើកដំបូងដែលក្រមរឹក្សាសន្តិសុខអង្គការសហពជាជាតិបានឈានដល់ដំណោះស្រាយទៅលើប្រទេសភូមិគាត់ចាប់តាំងតាពីប្រទេសនៅអាស៊ីខាងនេះធ្លាក់នៅក្រៅកំការផ្លាស់ំណាចរបស់ក្រមឧត្តមសេនីធ្វើរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ហើយដំណោះស្រាយនេះទើបតៃជាដំណោះស្រាយដំបូងរយៈពេល2ឆ្នាំកន្លងមកហើយប៉ុន្តែចំនួន កំពុងចោទសួរថាហេតវីបានជាមហាអំណាចពីរដែលឧស្សាហ៍រាំងគប់ដំណោះស្រាយទៅលើភូមិបាយផ្ដាល់ឲ្យលើការចែងដំណោះស្រាយបែបនេះទៅវិញដោយមិនប្រើប្រាស់នៅសម្លេងវីតូដើម្បីជ្រាបបន្តទៀតសូមស្ដាប់ការបកស្រាយនឹងការពន្យល់របស់ក្រុមសេវិនឥនហ្វូដែលមានដូចតទៅសម្ដីរបស់យើងដំបងគឺដូចជាមួយនឹងចំណងជើងនៃសេចក្ដីរឿងតែម្ដងតើហេតវីបានចិននឹងរុស្ស៊ីបាយជាដូរអេរីយ៉ាបတ်បែបនេះជាការពិតឬមិនមែនជារឿងចម្លែកអ្វី ខុសខិតពេកនោះទេដែលប្រទេសមហាអំណាចពីរនេះបដិដអេរីយ៉ាបាត់មកបោះឆ្នោតត្រឹមតែអនុពវិទវិញដោយមិនបោះឆ្នោតប្រសិទ្ធវីតូក្នុងឋានៈជាមហាអំណាចជាសមាជិកអច្ចន្ទ្រ័យនេះក្រុមប្រក្សសាសន្តិសកអង្ការសាប្រជាជាតិចម្ពោះដំណោះស្រ័យដែលរៀបរៀងដោយចក្រភពអង់គ្លេសទីមទីឲ្យរបបសពភូមិបច្ចុប្បន្នអំពើហឹងសាជាបន្ទាន់និងដោះលែង អ្នកទុះនយោបាយទាំងអស់នឹងការដោះដូរអយ្យប័ត្ររបស់ប្រទេសមហាអំណាចនេះក៏កាត់ឡើងទៅទៅប៉ុណ្ណេះពេលវេលានិកាភំកាន់តិជ្រឹងសង្គ្រាមស៊ីវិលផ្ទុះនៅក្នុងប្រទេសភូមិជាដោះស្រ័យលែងរួចទៅហើយដោយសារតែផ្ទៃក្នុងខ្លួនឯងផ្ទាល់នៃប្រទេសភូមិនេះគ្មានរកដំណោះស្រាយឃើញទទេសង្គ្រាមស៊ីវិលផ្ទុះពេញដំណឹងនៅពេលដែលរបបសក្តានុពលอำนาจ រដ្ឋបាលស្រុកច្បាប់ដែលកើតចេញពីការបោះឆ្នោតរបស់ប្រជាជនមូលមីហើយប្លន់អំណាចមកគ្រប់ក្រមក្នុងដែនរបស់ខ្លួនដោយអំពើខុសច្បាប់ទាំងស្រុងនៅពេលដែលរបបសឹកប្លន់អំណាចពីអ្នកប្រជាធិបតីគឺអសនសក្កពទុះពេញប្រទីប្រជាជនងើបឡើងបះបោប្រឆាំងនឹងពួកយោធាសម្បីតែដំបានមួយចំនួនដែលពុំធ្លាប់ប្រឆាំងនឹងរបបភូមិ يت នោះក៏ពួកគេងើបឡើងកាន់អាវុធប្រឆាំងនឹងរបបសឹកភូមិភាពដែរ បន្តែរបបសក្តិភូមិដឹងហិច្ថានៅទីនេះក៏មានតបណែនក្នុងដៃមានសពពីវុតក៏ណែនក្នុងដៃផងដែរប្រទេសដែលផ្ដោតសពពីវុតឲ្យទៅរបបសក្តិបច្ចុប្បន្ននេះគឺដោះដូរក្នុងទឹកដីទំនើបពាណិជ្ជកម្មគឺប្រទេសចិននិងរុស្ស៊ីហើយក៏មានប្រទេសឥណ្ឌាផងដែរ ការដែលមហាអំណាចពីរដែលដោះដូរអរិយប័ត្រមកបោះឆ្នោតអនុពវិទនោះគឺនៅត្រង់ចំណុចដែលថាពិភពលោកទាំងមូលគឺមើលឃើញប្រព័ន្ធសឹកបច្ចុប្បន្ននេះខ្ល้ายជារបបប្រល័យពូជសាសន៍ទៅហើយ subdirectory តែករណីនៃសំណុំរឿងសហគមន៍ musulim rohingya ក៏របបសឹកចូលពាក់ព័ន្ធផងដែរតឡាកា ICC បានຈັດការចំពោះសំណុំរឿងប្រឆាំងនឹងរបបសឹកករណីប្រល័យពូជសាសន៍ ដែលប្រជាជនជនជាតិភៀតិកនៃសាគមរយហិញានោះរត់ទៅហើយដូចនេះពួកយុទ្ធភូមិគឺថនកកណាស់ទៅហើយនៅປີនេះបើតាមការពន្យល់និងបកស្រាយតើអាចមានកតាអវ័យនៅປີក្រោយការដែលប្រទេសទាំងពីរនេះដូរអារិយបតតារីទេបើនិយាយអំពីកតាគឺមានជ្រឹមយ៉ាងនៅក្រោចឆាក់របស់ប្រទេសមហាអំណាចធំពីរនេះដែលតែងតែ process veto រាំងគប់ដំណោះស្រ័យទាំងអស់របស់សម្ព័ន្ធនិមិត្តរបស់ខ្លួនយើងដឹងឲ្យថានៅពេលដែលភូមិផ្ឡាត់អំណាចទីប្រជាជនគឺពួកយោធាធ្វើរបហារថ្ងៃទី1កុម្ភៈឆ្នាំ2022នោះក្រុមប្រឹក្សាសន្តិសុខអង្ការសាប្រជាជាតិបានសម្ដែងភ្លៀមភ្លៀមដើម្បីរកដំណោះស្រ័យត្រឹមតែចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរបបសឹកនៅពួកយោធានោះក៏ចេញពម្រុទ្ធនោះដែរប្រទេសដែលធ្វើឲ្យរាំងគប់ ដំណោះស្រ័យនឹងសិក្ដីខ្លាំងការរួមនោះគឺចិននិងរុស្ស៊ីការឆ្លងកាត់ជាច្រើនដំណាក់កាលទីមទីឲ្យពួកយោធាដោះលែងអ្នកទុននយោបាយបិញ្ឈប់អំពើហិង្សាក៏ចិននិងរុស្ស៊ីបោះឆ្នោតវីតូផងដែរបើប្រទេស អាចិនត្រីនៃសមាជិកក្រុមប្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិប្រសិទ្ធិវីតូហៅនោះគឺគ្មានដំណោះស្រ័យណាអាចកាត់ចែងជារូបរាងបាននោះទីបើនិយាយពីចំណុចនេះចិនដកអយ្យប័តហើយរុស្ស៊ីក៏ដករយប័តនោះមើលទៅដូចជាប្រទេសមហាអំណាចពីរនេះនិយាយគ្នានៅខាងក្រៅឆាក់ឬទៅហើយថាត្រូវតែបោះឆ្នោតអនុពលវិធិទី1ខ្លួនគេផ្ទាល់ ពីប្រទេសពីរនេះក៏ក compong <coughs> ប្រជាមកនឹងការស្កោទុះពីប្រទេសជាច្រើនណេះថាចូលចិតវេតូប្រសិទ្ធមហាអំណាចជ្រុលគ្រោះហេតុពីនាំឲ្យពិភពលោកជួបរឿងអសន្តិសុខមកដល់បច្ចុប្បន្ននេះដូចជាករណីសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនបច្ចុប្បន្ននេះជាដើមផងដែរដូចជាករណីនេះការបង្ករឿងមកកาะហេតុពីសំណាក់របប បដិការមានរំលងបដិការក៏រឹកខាជើងករណីជាច្រើនទៀតនៃពួកបដិការនៅអាហ្រិកក៏ផងដែរគឺប្រទេសពីរនេះច្រើនតែ ប្រសិទ្ធវិទូរបស់ខ្លួនធ្វើរៀងស្ទះដល់សេចក្តីសម្ដេចដល់អនុភាពរបស់ក្រមរដ្ឋសាសន្តិសុខអង្ការសហប្រជាជាតិទីដែលចាំបានថានៅពេលដែលមហាសន្និបាតអង្ការសហប្រជាជាតិជួបប្រជុំគ្នាកាលពីខែកញ្ញាកន្លងទៅនេះគឺយ៉ាងតិចណាស់ប្រទេសជិត40ប្រទេសបានដាក់ញត្តិសុំអោយមានការរុះរើអំណាចរបស់ពួក មហាអំណាចប្រាំប្រទេសនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយធ្វើយ៉ាងណាឲ្យពួកមហាអំណាចនោះបន្ធោសិទ្ធិសិទ្ធិ veto របស់ខ្លួនជាបន្តព្រោះសិទ្ធិ veto នេះហើយដែលនាំឲ្យពិភពលោកជួបរឿងអសន្តិសុខមកដល់បច្ចុប្បន្ននេះនៅពេលនោះគឺអ្នកច្បាប់និងអ្នកជំនាញនៅឯអង្គការសហប្រជាជាតិបានសិក្សាអំពីការដកសិទ្ធិ veto របស់ពួកមហាអំណាចហើយមកដល់ពេលនេះការជជែកគ្នាដើម្បីធ្វើវិសាស្ត្រនកម្ម ធម្មរិញអង្គការសហប្រជាជាតិក៏កំពុងប្រព្រឹត្តទៅផងដែរជាពិសេសគឺត្រង់ចំណុចឫទ្ធិបិទសិទ្ធិអំណាចរបស់ប្រទេសមហាអំណាចដែលប្រើសិទ្ធិវីតូរាំងគប់ដំណោះស្រ័យរបស់ខ្លួននោះនេះក៏ជាកត្តាមួយផងដែរមួយវិញទៀត អ្វីដែលប្រទេសពីរនេះដូរអរិយប័ត្រពីវេតូមកត្រឹមបោះឆ្នោតអនុប្រវិតនៅទីបំផុតបង្ខំថាប្រទេសពីរនេះក៏មិនគិតថាគាត់នៅពីក្រីរបបសឹកយុធទៀតវានឹងបានផលប្រយោជន៍នោះទីទៅថ្ងៃអនាគតបើមិនយូនីធីរបបសឹក អក្ននត្ររលាយដោយសារតែសង្គ្រាមស៊ីវិលក៏ថាប់បានព្រោះពេលនេះជំនជាតិភេតតិចនៅក្នុងប្រទីភូមិជាងដប់សហគមន៍ពួកគេងើបឡើងកានាវុទ្ធប្រឆាំងនឹងរបបសឹកគ្រប់ៗគ្នាទៅហើយហើយ បើមានការបោះឆ្នោតត្រឹមត្រូវតែអាចធ្វើទៅបាននោះគឺគណៈបករបស់ពួកយូធាគ្មានរកសម្លេងឆ្នោតបានបីឆ្នះឆ្នោតបាននោះទីនោះពួកយូធានឹងត្រូវដួលរលំហើយបើពួកយូធាដួលរលំគឺរដ្ឋាភិបាលថ្មីគេនឹងសើរើគេនឹងកាត់បន្ថយចំពោះដំណែងជាមួយនឹងរុស្ស៊ីនិងចិនជាពុំខាននោះទីដូច្នេះបើនិយាយអំពីការបោះឆ្នោតអនុពវិទរបស់ប្រតិ ចំណងរុស្សីគឺមន្ត្រីរាប់ថាមានអនុភិបមានសុពលភិបរៀងគតុបដំណោះស្រ័យលេខ2669នោះទីព្រោះការបោះឆ្នោតអនុពវិទបយងតាមលក្ខន្តិកៈនេះច្បាប់បោះឆ្នោតរបស់អង្គការសារព្រជាជាតិគឺប្រទេសទាំងអស់ក្នុងគីมันរាប់ចូលនោះទីវាស្មាល់នឹងសោតនៅក្នុងការបោះឆ្នោតការ២ថ្ងៃទី20 មួយធ្នូដើម្បីជឿនដល់ការចេញដំណោះស្រ័យជាផ្លូវការទីមទីឲ្យការបញ្ចប់អង្គភិបាលហឹងសានៅភូមាដល់លែងអ្នកទស្សនយោបាយទាំងអស់នោះគឺជាសេចក្តីព្រៀងចេញពីប្រទេសអង់គ្លេសហើយទីបំផុតសំឡេងឆ្នោត12សំឡេងទល់នឹង3មានន័យថាចិននិងនូស៊ីបោះឆ្នោតអនុពលវិទ្យាឥណ្ឌាក៏បោះឆ្នោតអនុពលវិទ្យាតែទីបំផុត សំលេងអនុប្រវត្តិទាំង3នេះគឺស្មើនឹង0នាំឲ្យដំណោះស្រ័យលេខ2669ចូលជាធម្មន ion ហើយคลายទីជាវិធានការปรับទៅរបបសក្តាត្រូវតែដោះលែងអ្នកទោះនយោបាយត្រូវតែបញ្ឈប់อำเภอហ ংস ាបាញ់បង្ក្រាបទៅលើការតស៊ូមតិរបស់ប្រជាជនដែលតវ៉ាប្រឆាំងនឹងរបបសក្តាទាំងអស់នេះក៏ជាផ្នែកមួយនៅពីក្រោយฉากរបស់ ប្រទេសចិននឹងរុស្ស៊ីផងដែរម្យ៉ាងទៀតគេអាចកត់ថានៅពេលដែលប្រទីឥណ្ឌូនេស៊ីខ្លៃទីជាប្រធានសមាគមអាស៊ានសម្រាប់ឆ្នាំ2023គឺប្រទេសចិននិងរុស្ស៊ីប្រកាសថាគេដឹងថាឥណ្ឌូនេស៊ីជាប្រទេសដែលមានឥទ្ធិពលឬក្នុងតំបន់និងពិភពលោកជាប្រទេសប្រជាធិបតេយ្យពិតប្រាកដជាប្រទេសដែលហ៊ានពូពីគ្រប់យ៉ាងដើម្បីធ្វើឲ្យមានស្ថានភាពល្អប្រសើរឡើងវិញនៅលើទឹកដីនៃប្រទេស ពុម្ភមីដូចនេះហើយបានជាវាសង្កេតឃើញប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីនិងសង្ហបុរីតាមរយៈរដ្ឋមន្ត្រីការបរទេសនៃប្រទេស3នេះដែលបានទៅចូលរួមប្រជុំនៅឯមហាសន្និបាតអង្គការសហប្រជាជាតិកាលពីខែកញ្ញានោះគឺប្រទេស3នេះហើយបានដាក់ញត្តិ ពីការក្រមរក្សាសន្តិសុខអង្ការសហប្រជាជាតិតាមរយៈអឯករទូតរបស់អង់គ្លេសដើម្បីទីមទីឲ្យភូមិមានចាប់អង្เภอហិង្សានិងដោះលែងអ្នកទប់នយោបាយក្នុងដំណោះស្រ័យលេខ2669របស់ក្រមរក្សាសន្តិសុខអង្ការសហប្រជាជាតិដែលคลายវិជ្ជាវិធានការនោះបានปรับទៅរបបសិទ្ធិភូមិថាត្រូវអនុវត្ត គោលការណ៍5ចំណុចរបស់សមាគមអាស៊ានឲ្យបានបើព្រឹងទេនឹងមានវិធានការថ្មីទៀតត្រូវទម្លាក់ចុះតាមដំណឹងគឺថាថ្ងៃ30ធ្នូនេះរបបសកភូមិមានចែងសារក្រមជាស្ថានភាពក្នុងសំណុំរឿងលោកស្រីស៊ូជីបុកសរុបជាង10ដែលអាចឲ្យលោកស្រីជាប់ទោសពន្ធនាគារដល់100ឆ្នាំតើពួកយោធាអាចនឹងដោះអេរយ្យប័ណ្ណដែរឬទេក្រុមសំពីតនៃដំណោះស្រ័យលេខ2669 ន no. ៅពេលដែលដំណោះស្រ័យលេខ2669ចូលជាទរមានបញ្ខំឬបង្គាប់ឲ្យរបបសឹកដោះលែងអ្នកទោសនយោបាយទាំងអស់នៅព្រះរាជាភូមិមានអអស់លោកលោកស្រីបានដឹង hay ថាបន្តពីនេះអ្នកទោសនយោបាយអ្នកទោសកម្មជនប្រជាធិបតីប្រឆាំងនឹងរបបសឹកត្រូវបានពួកយោធាចាប់ឃុំខ្លួនគឺមានរហូតដល់ទៅជាង16000អ្នកឯណោះ ហើយការស្លាប់នៅក្នុងការបង្ក្រាបនិងការបាញ់សម្លាប់របស់ពួកយូធាគឺកើនឡើងជាង3000នាក់នៅក្នុងនោះបើនិយាយអំពីអ្នកទស្សនយោបាយសុទ្ធសាធមានកម្រិតខ្ពស់ដោយជាអ្នកតំណាងរាសនិងគណៈរដ្ឋមន្ត្រីរបស់លោកស្រីអងសានស្វីជីរបស់ប្រតិភិតីត្បៃមានវីជីនគឺប្រមាណជាង300នាក់កំពុងត្រូវពួកយូធាចាប់ឃុំឃ្លូននៅលើឡៅនោះទីហើយចុងក្រោយនេះគឺក្រុយ2 ដំណោះស្រ័យ2669នៃក្រមរដ្ឋសាសន្តិសុខអង្ការសហប្រជាជាតិនោះកើតឡើងស្រាប់តែរបបសកភូមិប្រកាសថានៅថ្ងៃទី30ធ្នូថ្ងៃសុក្រក្នុងសប្តាហ៍នេះគឺពួកយោធាភូមិមានធ្វើសេចក្តីសម្ raí ឲ្យតឡាការបស់ខ្លួនចេញសាលក្រមជាស្ថាពរអំពីទម្ងន់ទុះរបស់លោកស្រីអងសានស៊ូជីនិងប្រធានាធិបតីមីនវិជីន ប៉ុន្តែបើតាមមេធាវីរបស់ក្រុមលោកស្រីអង្សានស៊្វីជីសំណុំរឿងដៃលោកស្រីអង្សានស៊្វីជីត្រូវបានពួតយុធាចាប់ប្រកាន់ដាក់កំហុសនោះគឺមានជាង10សំណុំរឿងឯណោះហើយបើសរុបទៅលោកស្រីអង្សានស៊្វីជីអាចនឹងមានទោសដល់ទៅជាង100ឆ្នាំឯណោះ ក្នុងគណៈដែរស្ត្រីអ្នកនយោបាយជើងចាស់នឹងលីភីណូបៃសន្តិភាពផ្នែកសិទ្ធិមនុស្សតំបន់អាស៊ីអាគ្នេយ៍មួយនេះមានអាយុ77ឆ្នាំមកហើយមកដល់ឆ្នាំនេះតែអ្នកសង្កេតការមើលឃើញថាការដែលពួកយោធាភូមិរុទ្ធរះឆាប់ចែងសើលក្រំប្រឆាំងលោកស្រីអងសានស្វីជីនិងអ្នកតូនយោបាយរូបទាំងប្រធានាធិបតីមីនវីជីនដំណងក៏ពួកយោធាចាំងរົບដំណោះស្រ័យក្នុងការបង្រួបបង្រួមជាតិ ផងដែរប៉ុន្តែអ្នកសង្កេតការមើលឃើញថាដំណងពួកយូធាដោះលែងអ្នកនយោបាយពីររូបនេះឲ្យនៅក្រៅគុកតែប្រណោះបិណ្ឌមិនដោះលែងឲ្យមានសេរីភាពធ្វើនយោបាយនោះទេគឺអាចនឹងដកហូតសិទ្ធិធ្វើនយោបាយព្រោះថាលោកស្រីអងសានស៊ូជីនិងអ្នកនយោបាយល្បីល្បីនៃគណៈបកសម្ព័ន្ធជាតិប្រជាធិបតេយ្យរបស់លោកស្រីដែលត្រូវដឹកនាំគណៈបកនយោបាយទៅចូលរួមកับបោះឆ្នោតនៅខេត្តសេហានោះគឺប្រកាសដាក់ពួកគេ នឹងជ្រះឆ្នោតជាតិថ្មីម្ដងទៀតដូចនេះគេអាចនិយាយបានថាការដោះលែងបើពួកយុធាផ្ដល់សេរីភាពឲ្យអ្នកនយោបាយពីររូបនេះលោកស្រីអងសានស៊ូជីនិងប្រធានតេដៃមីនវិជីនធ្វើសកម្មភាពនយោបាយឡើងវិញក៏ពួកយុធារៀបចំក្រុមគរឡាឆ្នោតជ្រ uix ស្រេចទៅឲ្យសម្រាប់គណៈបកនាមួយដែលជាអាយករបស់ខ្លួននោះគឺស្ថាប័ន រៀបចំការបោះឆ្នោតថាត់នៅក្រមអធិពលនិងអំណាចរបស់ពួកយោធាទាំងស្រុងយ៉ាងណាលទ្ធផលបោះឆ្នោតនេះមានន ਾਮ ទៅរកការជ្របោកជ្របល់នយោបាយនិងប្រឆាំងនឹងលទ្ធផលបោះឆ្នោតដដែកនោះទេ ហើយដាក់គមនាធិការក៏មិនទៅស្គាល់ការរៀបចំបោះឆ្នោតដែលស្ថិតនៅក្រមប្រព័ន្ធការបោះឆ្នោតរបស់ពួកយូទិតនោះផងដែរឥណ្ឌូនេស៊ីឆ្នាំក្រោយនេះនឹងក្លាយជាប្រធានអាស៊ានឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានអធិបតេយ្យមួយនៅក្នុងតំបន់ហើយក៏មានតក្កមត់ផងដែរនៅលើឆាកអន្តរជាតិតើឥណ្ឌូនេស៊ីអាចធ្វើឲ្យខ្លះចំពោះករណីព្រំដែននេះ ន <Nee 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 ឹងឆ្នាំ2023នេះប្រទេសឥណ្ឌូនេស៊ីជាសមាជិកនៃសមាគមអាស៊ាននឹងក្លាយជាប្រធានវេនប្រចាំឆ្នាំសម្រាប់សមាគមនេះហើយឥណ្ឌូនេស៊ីនឹងក្លាយជាអ្នកសម្របសម្រួលផងនិងក្លាយជាប្រធានដ៏មានឥទ្ធិពលផងសម្រាប់តំបន់ អាស៊ីអាគ្នេយ៍ឥណ្ឌូនេស៊ីជាប្រទេសធំជាងគេនៅក្នុងសមាគមអាស៊ានជាប្រទេសដែលមានប្រជាធិបតេយ្យរឹងមាំជាងគេប្រទេសនេះហើយតាមរយៈរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសនេះតែងតែជំរុញឲ្យអាស៊ានទាំងមូលប្រកាន់អរិយបដតឹងរឹងប្រឆាំងនឹងរបបសាគិមន្ត្រីលេខសោចបងអែរបបសឹកនោះទីគឺត្រូវមានវិធានការ ជាស sea... mm. like ្ដែងនឹងរឿងຫມေါមឥណ្ឌូនេស៊ីដែលគេចាត់ទុកថាមានឥទ្ធិពលក្នុងតំបន់ផង់នៅពិភពលោកផង់នោះគឺប្រទេសនេះអាចនិយាយទៅកាន់អង្ការសហប្រជាជាតិទៅកាន់ប្រទេសសមាជិកនៃក្រុមប្រកษาសន្តិសុខអង្ការសហប្រជាជាតិគេយល់គេស្ដាប់គេនឹងធ្វើតามជាក់ស្ដែងដំណោះស្រ័យ2669នោះគឺវាជាផ្នែកមួយផង់ដែរ ដែលឥណ្ឌូនេស៊ីมาเลเซียនិងសិង្ហបុរីគឺរដ្ឋមន្ត្រីការបរទេស៣នេះបានបញ្ជូនលិខិតទៅក្រសួងព្រះសាសន្តិសុខឲ្យមានដំណោះស្រាយដូចនេះចំពោះប្រទេសភូមិជាមួយគ្នានេះក៏គឺគិតថាឥណ្ឌូនេស៊ីនិងសាឡាបងបង្ខំឲ្យពួកយោធានិងភ ieck ីទាំងអស់នៅជំលោះនៅក្នុងទឹកដីភូមិត្រូវតែយកគោលនយោបាយ5ចំណុចរបស់ ASEAN ទៅអនុវត្តឲ្យបានទូលំទូលាយនិងជាក់ស្ដែងបំផុត ដូចនេះឥណ្ឌូនេស៊ីពិតណាស់គេរំពឹងថាប្រទេសធំនៅអាស៊ាននេះនឹងបញ្ជូនរដ្ឋមន្ត្រីការបរិធានរបស់ខ្លួនក្នុងឋានៈជាប្រធានអាស៊ាននោះទៅឈឹងអលបង្ហាញឲ្យปรับទៅភូមិគឺរបបសឹកថាត្រូវតែបើកចំហទ្វារសម្រាប់ការចរចានយោបាយត្រូវតែធ្វើឲ្យមានដំណោះស្រាយនយោបាយលើ5ចំណុចដែលលោកអដាមស្នីមានអង្ឡង់មេរដ្ឋប្រហារ ជោតហត្ថលិកាទទួលយកមកអនុវត្តនៅចំពោះមុខមេររណាំអាស៊ានកាលពីខែមេសាឆ្នាំ2021នោះគឺត្រូវតែអនុវត្តឲ្យបាក់គេរំពឹងធៀបថាបើពួកយុទ្ធភូមិมันប្រមអនុវត្តចែងជាសច្កាចែងជាលទ្ធផលដុំកំពួនទីនោះប្រកាសថាឥណ្ឌូនេស៊ីនឹងរុញដំណោះស្រាយនិងសំណុំរឿងរបស់ប្រតិភូមិនេះឲ្យខ្លាយទៅជាវិធានការជាក់ស្ដែងចែងពីក្រមប្រកษาសន្តិសុខអង្ការសហប្រជាជាតិ ជាថ្មីម្ដងទៀតដូចនេះហើយគេរំពឹងថាឥណ្ឌូនេស៊ីមានឥទ្ធិពលខ្លាំងនៅពេលដែលឥណ្ឌូនេស៊ីជាប្រធានសមាគមអាស៊ានហើយឥទ្ធិពលខ្លាំងរបស់ឥណ្ឌូនេស៊ីក៏មានការគ្រប់គ្រងនិងដឹកទឹកចិត្តផងដែរពីប្រទេសសង្ហបុរីម៉ាឡេស៊ីនិងប្រទេសបូរុយណេ ជាសំណួរចុងក្រោយករណីភូមិមាននេះថាតើប្រព័ន្ធសេដ្ឋកភូមិអាចនិយាយថានៅឆ្នាំ2023ខែសីហាគឺប្រទេសរបស់គេនឹងមានការបោះឆ្នោតតឥណ្ឌូនេស៊ីនិងហកចូលដូចម្ដេចចំពោះការបោះឆ្នោតមួយនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មការបោះឆ្នោតនៃព្រឹទ្ធិភូមិដែលស្ថិតនៅក្រោមរបបសឹកគឺស្ថាប័នបោះឆ្នោតនេះប្រកាសថាគេនឹងយកខែសីហាជាខែសម្រាប់ការបោះឆ្នោត ជាពីរបស់ប្រទេសនេះឡើងវិញគឺខែសីហាឆ្នាំ2023សម្នួលរបស់អ្នកដែលចូលថាតាឥណ្ឌូនេស៊ីអាចនឹងហក់ចោលដោយបណ្ដៃជួយរៀបចំកិច្ចបោះឆ្នោតនៅប្រទេសភូមាតារុទីដំណងឥណ្ឌូនេស៊ីពិតជាអាចប្រមូលកម្លាំងរបស់សមាគមអាស៊ាននិងកម្លាំងរបស់សហគមន៍អន្តរជាតិជាច្រើនទីទៅជួយរៀបចំកិច្ចបោះឆ្នោតនៅក្នុងប្រទេសភូមាប្រុសឥណ្ឌូនេស៊ី ដេចប្រកាសថាស្ថាប័នរៀបចំកាត់បោះឆ្នោតរបស់ប្រតិភូមិបច្ចុប្បន្ននេះគ្មានឯកគេរីកគ្មានអាជីក្រិតនោះទេវាស្ថិតនៅក្រោមការរៀបចំរបស់ពលយុធដូច្នេះត្រូវតែចូលពាក់ព័ន្ធស៊ីជ្រឹងក្នុងស្ថាប័នរៀបចំកាត់បោះឆ្នោតរបស់ប្រទេសនេះឥណ្ឌូនេស៊ីនិងគៀងកង អ្នកសង្កេតការជាតិធម្មធម្មមកពីបណ្ដាប្រទេសជាច្រើនមកពីសហភាពអឺរ៉ុបមកពីអង្គការសហប្រជាជាតិមកពីអាស៊ានចូលទៅពាក់ព័ន្ធក្នុងការបោះឆ្នោតនេះហើយចង់មិនចង់ឥណ្ឌូនេស៊ីក៏អាចរញឲ្យមានការកែតម្រង់ប្រព័ន្ធបោះឆ្នោតនៅក្នុងប្រទីភូមិផងដែរព្រោះថា បើការរៀបចំការបោះឆ្នោតមួយយន្តការរបស់ពួកយុធាគឺការបោះឆ្នោតមិនអាចប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនោះទីឥណ្ឌូនេស៊ីនឹងខកចូលក្នុងការបោះឆ្នោតនោះដើម្បីធ្វើឲ្យមានប័ណ្ណឈប់បាញ់គ្នានៅទូតទាំងប្រទេសហើយការបោះឆ្នោតក៏អាចប្រព្រឹត្តទៅបានដោយមានភាពខ្លាចក្នុងការផ្ទុះអាវុធនោះទីហើយបកនយោបាយទាំងអស់ដែលត្រូវសម្រាប់ខ្លួនចូលរួមការបោះឆ្នោតត្រូវតែមានសេរីភាពនិង ត្រូវតែមានសិទ្ធិក្នុងការឃោសនាប្រកសម្េចឆ្នោតរបស់ខ្លួនហើយជាពិសេសឥណ្ឌូនេស៊ីប្រកាសជាត្រូវទាមទារឲ្យលោកស្រីអងសានស៊ូជីអ្នកនយោបាយនៃក្រមគណៈបកសម្បត្តិចិតប្រជាធិបតេយ្យត្រូវតែមានសេរីភាពឡើងវិញដើម្បីចូលរួមការបោះឆ្នោតនេះបន្តតាមការយល់ឃើញរបស់អ្នកវិភាគមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលគេឲ្យតម្លៃទៅលើប្រទេសឥណ្ឌូនេស៊ីនៅពេលដែលឥណ្ឌូនេស៊ីជាប្រធានសមាគម អាស៊ zin, ានសម្រាប់ឆ្នាំ2023សូមអរគុណចំពោះការពន្យល់និងបកស្រាយរបស់លោក